Xoài chả lương ổ này. ពុកម៉ែបងប្អូនឥឡូវមកកាក់ស្វាយយើងបានចិត្តរីរោហើយតោះយើងទៅបន្តឆាកពីទាំងអស់គ្នា ខ្ញុំបងប្អូនលោកកពីខ្ញុំបានឆាដូចរហើយតោះទៅហូបជាមួយខ្ញុំទាំងអស់គ្នាខ្លាខ្លាខ្ញុំលក់មកអរិយលក់
hút ông chưa kè. Bye bye.